បាទសួស្តីបងប្អូនលើបណ្ដាសង្គមហើយសបុកនៅ Kami akan
ជាជាញញតែករណីសូមប្រាប់នឹងបានសិស្សសិស្សតាមទីកណ្ដាលទីកណ្ដាលទៅជឿនចូលមកកម្មវិធីសាលាយ៉ាងហើយហើយតែក៏សូមបង្ហាញដំណើរដំណាក់កម្មការយើងសូមត្រូវឆ្លើយទទួលនៅវាតំណាងនិមន្តប្រតិជនវត្តអង្គតៅដែលព្រះអង្គខំលះបងនៅពលលាមកទូរំអបអសាទរនៅក្នុងកម្មវិធីបញ្ចងប្រតិជន ហើយអរគុណគណៈកម្មការយើងនៅខាងក្រៅទឹកដៃញាតិញោមពុទ្ធបរិស័ទទាំងនៅវត្តនៅរកាយើងទៅខាងជើងនេះដើម្បីទទួលទៀនខ្ញុំបាទសូមអញ្ជើញគណៈកម្មការបញ្ញាមកជួយជួយតាមមានមានកងពុទ្ធខ្ញុំបន្តិចទៅតាមមហាសានទទួលទៀន នៅពុជលានាវិញទៀតសូមជម្រាបជូនអរគុណអាចជួយដំណឹងដល់គណៈកម្មការយើងថាអញ្ជើញមកមានវិញជាបទបរិស័ទមកអំពីវិជិត្រទីឆ្ងាយទៅកាន់រោងខាងក្រុមដើម្បីទទួលទៀន ដើម្បីទទួលទៀនហើយនេះគឺថាគណៈកម្មការយើងអញ្ជើញថាទៅរួមខាងក្រោមហើយដើម្បីទទួលទៀនហើយសូមអរគុណតាមសារមូលតមឲ្យលោកអ្នកទាំងឡាយរៀបហេតុថ្មីយាយតា ថាបុរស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 
berlan nakanam takat mitan lana nakam tani hai nyam takarnesem. ตาเทศนาทั้งนั้นเป็นไปโยมันโยกสัลยังตีแกลบแล้วเฮียตามในสระตบไปจ้ะ Dan kita akan berjumpa di video selanjutnya.